សាបបាបាសៈនេះប្រែថានៃធម្មតាប៉ុន្តែដល់ពេលមានយុទៅប្រែថានៅព្រះអង្គសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធដែលព្រះអង្គឆ្ងាយសែនឆ្ងាយចាក់កិលេស 1500 ព្រះអង្គត្រាស់ដឹងនៅធម៌ដល់ប្រពៃដោយខ្លួនព្រះអង្គឯងនមស្ការចំពោះព្រះធម៌ជានិយានិកធម៌ដឹកនាំសត្វឲ្យចេញចាក់វត្តដាក់ទុកបានដល់លោកតរធម៌ 9 គឺមគ្គ 4 ផល 4 និងព្រះនិព្វាន 1 នមស្ការចំពោះព្រះសង្ឃទាំងពីរគណៈគឺព្រះអរិយសង្ឃដ៏ប្រសើរនិងព្រះសម្មាទិសង្ឃនមស្ការចំពោះព្រះមហាធេរៈព្រះនាមកុបស៊ីឡូហើយនិងលោកម្ចាស់គ្រូធម្មកម្មៈលោកម្ចាស់គ្រូពុទ្ធង្គរៈដែលជាព្រះបិតាសង្ឃនៃវត្តធម្មចក្រពុទ្ធារាមហើយនិងនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងព្រះសាសនាដ៏ល្អរបស់ព្រះសម្មាសម្ពុទ្ធចម្រើនពរញាតិញោមសាធុសក្ការៈជនទាំងអស់ដែលជាអ្នកមានសេចក្តីគោរពរាប់អានស្រឡាញ់ជឿនៅក្នុងព្រះសាសនាអញ្ចឹងព្រះថេរៈជាធម្មកថាចារ្យលោកលើកឡើងប្រកាសសម្ដែងនៅពធដ៏មានអត្ថន័យខ្លឹមសារពិរោះណាមុតស្រួយអ្នកមានបញ្ញាយល់បានងាយដល់អ្នកមានបញ្ញាទួកប្រហែលជាពិបាកយល់បន្តិចដែរអញ្ចឹងវិរៈតទៅនេះលោកប្រកាសសម្ដែងលើកទៅដល់ព្រះអង្គដាក់បជននាមាយុសង្ខារចិត្តបរិនិព្វានទៅហើយបានដល់វិរៈសម្ដែងនៅវាតបាតិមកហ្នឹងហើយអញ្ចឹងដល់វិរៈដែលព្រះអង្គសម្ដែងអវាតបាតិមកនេះគឺមានសេចក្តីនៅក្នុងធម្មបទដ្ឋកថាត្រង់អនន្តបញ្ហាសោតដែលព្រះអនន្តសាកសួរព្រះសម្មាសម្ពុទ្ធតែយើងលើកមកជាគាថា3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងបាតិមកមាន2គឺអវាទបាតិមកនិងអាណាបាតិមកអវាទបាតិមកនឹងគ្មានណាអាចសម្ដែងបានក្រៅអំពីព្រះសម្មាសម្ពុទ្ធបានទេហ្នឹងហើយមានតែព្រះសម្មាសម្ពុទ្ធប៉ុណ្ណោះទើបព្រះអង្គអាចសម្ដែងបានដល់ពេលអាណាបាតិមកគឺសំដៅយកតួសិក្ខាបទហ្នឹងគឺសម្រាប់សាវកអាណាហ្នឹងគឺខ្មែរយើងអាជ្ញាបើសម្រាប់ភាសាខ្មែរយើងគឺអាជ្ញាភាសាបាលីថាអាណាហ្នឹងហើយអញ្ចឹងមាន2ឥឡូវយើងមើលថាបណ្ដាលអវាទបាតិមកដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងនោះតើមានអត្ថន័យសេចក្តីយ៉ាងណាគឺព្រះអង្គសម្ដែងមកថាសាបបាបាសៈអករណੰកុសលសុបសម្បដាសច្ចិតបរិយោដបណੰអេតੰបុទ្ធានសាសនੰខន្ទីបរមੰតពោទីតិខានិបាណੰបរមੰបដន្តិបុទ្ធានហិបបជិតោបរុបខាទីនសមណោហោតិបរੰវិហេតយន្តោអនុបវាដោអនុបខាតោបាតិមោខេចសង្វរោមត្តញ្ញុតាចបតស្មីបន្តញ្ចសយនាសនੰអធិចតេចអាយោគោអេតੰបុទ្ធានសាសនੰសាបបាបាសៈអករណੰទី1មិនធ្វើបាបសាបបាបាសៈអករណੰកុសលសុបសម្បទាបើពាក្យខ្មែរយើងកុសលសុបសម្បទាអាហ្នឹងយើងហៅបើយើងអានបែបមគ្គទេភាសាកុសលសុបសម្បដាញ៉ាំងកុសលធម៌ឲ្យដល់ព្រមឬក៏ឲ្យបរិបូរណ៍សច្ចិតបរិយោដបណੰញ៉ាំងចិត្តឲ្យផរផង់ឬក៏ជំរះចិត្តឲ្យស្អាតទាំង3ហ្នឹងអេតੰបុទ្ធានសាសនੰទាំង3ប្រការហ្នឹងជាអវាទទូមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងត្រង់កន្លែងព្រះអង្គសម្ដែងបាតទី1នៃបគាថាសាបបាបាសៈអករណੰយើងប្រែថាកិរិយាមិនធ្វើបាបទាំងពួងបាបាសៈបាបាសៈជាឆាប់ថៃវិផាត់បើសិនតែយើងចង់កាត់វាមកជាបទបាលីណាគឺមកអំពីបាបៈហើយនឹងសវិផាត់មកជាឆាប់ថៃទេប៉ុន្តែយើងប្រែថានៅណាអករណੰរីកិរិយាមិនធ្វើបាបាសៈនៅបាបវាគួរណាតែប្រែថាអករណੰរីកិរិយាមិនធ្វើបាបាសៈនៃបាបវាគួរប្រែអញ្ចឹង
បើតាមមើលវិផាត់ណាប៉ុន្តែវាប្រែទៅបាបសៈនៅវិញនៅបាបអញ្ចឹងយើងសិក្សាភាសាបាលីមកទៅយើងឃើញនៅក្នុងអករណង្គវាមានយុបច្ច័យនៅហ្នឹងមកពីអ្នកហើយនឹងករណង្គហើយករណង្គនេះមកពីករៈធាតុហើយនឹងយុបច្ច័យអញ្ចឹងយុបច្ច័យនេះវាមានអំណាចកាច់ឆដ្ឋីវិផាត់ហ្នឹងឲ្យទៅជាទុតិយាហើយយើងប្រែថានៅបើអត់មានយុបច្ច័យហ្នឹងទេកន្លែងបបបាស័ព្ទសបបាបស្សៈនេះប្រែថានៃធម្មតាប៉ុន្តែដល់ពេលមានយុទៅប្រែថានៅអញ្ចឹងកុំឲ្យធ្វើបាបកុំឲ្យធ្វើបាបទាំងអស់ហើយអង្គធម៌មិនដល់អកុសលចេតនាក្នុងអកុសលអញ្ចឹងមិនឲ្យធ្វើបាបមានច្រើនណាមានអកុសល12ក៏បាបអកុសលកម្មបត់10ក៏បាបអកុសលមូល3ក៏បាបចង់បាបទាំងអស់ចូលនៅក្នុងសព្វៈនេះព្រះអង្គសំដែងសព្វៈហ្នឹងគឺទាំងអស់យកទាំងអស់អត់មានសល់ទេណាចឹងគ្រាន់តែប្រើពាក្យសព្វៈបាបស្សៈប៉ុណ្ណឹងដាច់ចកេះយើងផឹងជាបទិជនអីចឹងណាអ្នកនៅមានកិលេសសមាញយ៉ាងនេះគ្រាន់តែព្រះអង្គសំដែងសព្វៈមកគឺចប់កិលេសគ្រប់ប្រភេទកិលេសគ្រប់ប្រភេទហ្នឹងមិនចាំបាច់ទៅថាតលតែដើរទៅវាយគេដើរទៅជេរគេអាហ្នឹងបានបាបទេណាសំបីតែអង្គុយខ្ញូចខឹងអន់ចិត្តខ្នាញ់ចិត្តម្នាក់ឯងហ្នឹងអាហ្នឹងចូលបាបទាំងអស់តែដល់ពេលព្រះអង្គដាក់ពាក្យមួយទៀតថាអករណង្គកិរិយាមិនធ្វើដោយសារចិត្តរបស់ព្រះសម្មាសម្ពុទ្ធជាព្រះអរហន្តអញ្ចឹងមានបាបមកគ្រាប់អីនៅក្នុងចិត្តព្រះអង្គអត់លីងអរហត្តមគ្គកាត់ក្របដាច់ជាសមុច្ឆេទអស់លីងអញ្ចឹងអត់មានធ្វើបាបអីទេហើយសន្តានចិត្តហ្នឹងគឺជាសន្តានចិត្តរបស់ព្រះសម្មាសម្ពុទ្ធដែលស្អាតផូរផង់ដែលព្រះអង្គសម្ដែងសបបាបស្សៈអករណង្គហ្នឹងគឺជាចិត្តផូរផង់របស់ព្រះសម្មាសម្ពុទ្ធតែដល់ពេលយើងគិតមកមើលយើងវិញបើថាភិក្ខុយើងគិតរឿងសិក្ខាបទ7កងហ្នឹងការបត់7កងហ្នឹងមកងាយមានណាដែលអត់ត្រូវជាសីលវិបត្តិនិងអាចារវិបត្តិអញ្ចឹងវានៅត្រូវបើមិនកិច្ចត្រូវកន្លែងនេះត្រូវកន្លែងនេះហើយសំដែងចេញហើយការមិនធ្វើបាបទាំងពួងហ្នឹងគឺយកទាំងអស់ទោះបីជាភិក្ខុនិយាយរឿងសិក្ខាបទ7កងបើញាតិញោមនិយាយពីរឿងសិលនិយាយពីរឿងកម្មបទនិយាយពីរឿងអីហ្នឹងអាហ្នឹងសុទ្ធតែបាបទាំងអស់ហើយតែចំណែកនៃអកុសលគឺព្រះអង្គមិនឲ្យធ្វើទេហើយដែលបានជាព្រះអង្គមកឲ្យធ្វើមកអំពីសម្ដានចិត្តរបស់ព្រះសម្មាសម្ពុទ្ធនឹងស្អាតផូរផង់បានព្រះអង្គសម្ដែងពាក្យនឹងចេញមកបើព្រះអង្គនៅកិលេសអត់តន់ទេព្រោះមានតែព្រះសម្មាសម្ពុទ្ធទេណាដែលចេញពាក្យថាសព្វបាបស្សៈអករណង្គហ្នឹងបើព្រះអង្គនៅជាប្រពោធិសត្វអីហ្នឹងក៏មិនតន់ចេញពាក្យហ្នឹងដែរដោយសារព្រះអង្គនៅមានសម្ដានជាប់ជាមួយអនុស័យកិលេសតែដល់ពេលព្រះអង្គអស់កិលេសទៅបានព្រះអង្គសម្ដែងពាក្យហ្នឹងហើយយើងទាំងអស់គ្នាយើងត្រូវរៀនធ្វើតាមព្រោះថាលួចខឹងមួយគេក៏យើងជាយាមបិទចិត្តកុំឲ្យវាខឹងហើយបើថាអាហ្នឹងវាលួចជួនកាលវាលួចខឹងហើយជួនកាលវាលួចត្រូវអាបត្តិជួនកាលវាតែលួចចំមកកន្លែងខ្លះធ្ងន់ណាស់កន្លែងខ្លះដឹងក៏ដោយមិនដឹងក៏ដោយដោយបរាជិកចឹងអត់មានខ្សែមេធុនលេងទេណាច្រឡំខ្សែមេធុនអត់ធម្មលេងបរាជិកមែនណាអត់មានថាឥឡូវសាកមើលបរាជិកមួយមើលតែមើលមិនដែរចឹងខ្សែមេធុនមែនបរាជិកមែនណាអត់មានទេកណាខ្សែលេងហ្នឹងមានតែថៃខ្សែលេងឲ្យទៅគ្រប់អង្គបាច់ដាច់ត្រូវបរាជិកអាហ្នឹងកំបត់ក្នុងសាសនាបរោយបួសលេងឡើងជាភិក្ខុអញ្ចឹងបាបទាំងអស់អញ្ចឹងគ្រាន់តែព្រះអង្គសម្ដែងពាក្យថាបាបប៉ុណ្ណឹងយកទាំងអស់បាបគ្រប់ប្រភេទតកតងជាមួយសិលតកតងជាមួយនឹងថាធ្វើអំពើអាក្រក់បែបជាវិន័យធ្វើអំពើអាក្រក់បែបជាធម៌អាហ្នឹងគឺយកទាំងអស់អត់ឲ្យធ្វើទេហើយបានព្រះអង្គសម្ដែងអំពីទោសប៉ុណ្ណឹងហើយព្រះអង្គបង្ហាញទៅមួយទៀតកុសលសូបសម្បដាហ្នឹងបើយើងមើលបទហ្នឹងវាជាសន្ធិទេបើយើងកាត់មកថាជាកុសលស័កហ្នឹងឧបសម្បដាខ្មែរយើងនិយាយឧបសម្បទាប្រែថាដល់ព្រមឧបសម្បទាឧបបបត្តិសង្ឃបវត្តទាធានអបច្ច័យអធិចោតកបច្ច័យបង្ហាញពីអធិលង្ឃឧបសម្បទានឹងជាអធិលង្ឃ
chẳng cụ sa la su bờ sam bờ tía cụ sa la sa nó bờ sam bờ tía phải thật đòn prom rồi còn nhang cụ sa la thôi đòn prom ở body bow hay cụ sa la thôi miền tràn bây giờ về bị cụ sa la tao miền mà phải muối mà phải muối hay cụ sa la cam mà bắt cái trâu vô cái nào nặng còn miền thắng nhom cả na rồi sa sal ban lọ nó người ta chê cái hơi đầy ót vô đấy miền mà thằng nhom cả nó sol miền chắc đánh thế mình thấy mòn nó đang say chơi trôi và thằng nào chặt cây với hai cây chụp pi vậy có mấy cái thầu kia phải nhá khơi ọt chơi có sol là thôi ế nhom cả nó sol bay lo nè còn tay nè na để đâu chất đang tập đau vô mà nó ngặt vô chỉ ca này bàn sol mình thấy hào ta cầm bót dương nâu paru sờ về cha lại lê sai xong bây giờ coi nè coi á nào đây nó bị kia chọc kia là pư nào thằng nó là pư nó bị chó sang cho ta có cái chả nó mô hạ bà tiết á rồi luôn đấy nè dừng coi đăng ấy thế bên đây sao đây nó bị là viêm chắp nó pư để chẳng đó u thò chẳng à anh ấy u thò đây chẳng hạn nó còn men bòn này rồi luôn thế nè còn đăng hai nè họ đăng luôn nó rồi luôn thế đây chẳng ở đây thứ ba nó cứ xong bây giờ đăng luôn cô chia sang cho tạ mùi đại chẳng hỏi còn pin của sao là thò hay còn pin của sao là thò nó xong ra presama sampot nó còn pin body on link ông body hả còn miền màu chăm bạch màu quỳnh xong tăng bị tiền tăng bị sal ấy tiền đấy của ông pin tích tập rồi họ đòi chất chỉ kệ giá của sal của miền của sal của miền ta kệ giá pin bập hay là bây giờ nó chấm muối nó cái lá nó lọc còn nhanh nâu á chất dương chấm muối nó cái lá cái lá nó bị chặt cái trục dương khăm dương si dương mà ngày nó lọc còn nhanh dương nó nghĩa chất ta có mình nuôi pi cái lá mà ngày nó nâu cái trục ra chấm muối cái lá còn thằng lối à toán đấy nè tụi bây giờ miền sal riêng là on tích mấy bàn tay cái lá nó bị cái trục chặt khăm si dương trong ngọc trong ruộng mà ngày có bạc này máu có thể trả bạc này máu isa macharia tô sa lô phẹ cái là prong priết hồ phai bên nhằng miền là dơ này đang luôn này chẳng cô sa la su besam beti nó người ta bò đi bò ở sát này sal ở sát này tàng khang tho tàng khang vị này rồi men riêng thứ ba nó viên men ba từ khang tho đây tụi bay khang viên đấy nó có ba đây ở từ phương thấy ba vậy sát chết tắc pariyo đắc panang vì cua na thì chia sa bà lấy chứ sát chết tắc pariyo tia panang nhé cua na tia panang à còn thấy bọn ông đấy sát chết tắc pariyo tẹt panang vậy rồi anh ấy mau pí sát chết tắc pariyo tẹt panang mau pí Pari papabat awak papabat tia thiệt na pe bachai giúp bachai cái tia thiệt à cái cua na tại pariyao tia và nắng à còn tới rasa chanh bát rồi còn lục chanh tại san na pe bachai chẳng chết ta sa này dân prai than nhang đời san na pe bachai khong pariyao tẹt và nắng nè về trâu chết ta sa này trâu prai thành nhang chết á ở phô ra phăng còn tại nhang chất ở phô phăng dương đăng thà chia sầm đan chất của bọn nà thôi mà bị kia tha nó bọn nữa sầm đầy chẳng chất của bọn presama sầm phô nó phô phăng sát rô cả lấy để tham miên tốt với ọt niên rau ạ có sol muối nó không sầm đan chất của bọn presama sầm phô nó ọt niên này sát chân bọn mình trâm từ rú cai bọn sát đó nào sầm bay chất bọn của sát đấy chẳng sát chất tạ preyo đã bản năng đấy bắt tầm mul ông thọ srop ban đo là rahatapal chẳng bị khóc sang nhiệt nhôm na để ban sầm rách chỉ pre hoàn hái sạ chất tạ preyo đã bản năng nhá khơi ban phal mal om men tên và tao pi bong sầm đây nhung pi riêng a có so chỉ tốt bong bằng hai nhung pi pleu thà trứ phơi có so lại body bố hay lát tập phal từng pi nó về trâu sạ chất tạ preyo đã bản năng cọ sol có khmiên a có sol có khmiên tại dương nó bị trâu thôi tầm hoa rồi ngay bây giờ về toàn pin
វាអត់មានអរហត្តផលកើតឡើងទេសំបីសោតាសកតិអនាគាក៏ត្រូវធ្វើដែរបុណ្យហ្នឹងព្រោះដោយសារបុណ្យនិងបាបវាត្រូវវាយជាមួយគ្នាត្រូវប្រឆាំងត្រូវកាត់គ្នាហ្នឹងហើយត្រូវកាត់គ្នាទៅវិញទៅមកអកុសលកើតទៅកុសលវាអត់កើតឃើញទេឃើញវាបដិបកគ្នាណាបដិបកគ្នាអញ្ចឹងសច្ចិតប្រយោជន៍បណ្ណੰយើងប្រែថាសច្ចិតតាសាងយើងប្រែថាញ៉ាំងចិត្តឲ្យផុសផង់ឲ្យស្អាតហើយយើងធម្មតាអញ្ចឹងទៅញ៉ាំងចិត្តមិនទេឲ្យបានស្អាតនោះសកាយតិដ្ឋិវាចាប់គ្រប់ជំហាននឹងញ៉ាំងមិនទេឲ្យបានស្អាតដោយព្រះសម្មាសម្ពុទ្ធឬក៏ព្រះអរហន្តណាសកាយតិដ្ឋិចាប់គ្រប់ជំហានបើថាអ្នកមានវិបស្សនាឬក៏ស្អីអញ្ចឹងអាចកាត់ក្រឹបជាតទាំងកបហានៈអីអញ្ចឹងទៅប៉ុន្តែបើថាយើងធម្មតាអញ្ចឹងណាបើកិច្ចពីកិលេសមួយចូលកិលេសមួយកិច្ចពីមួយចូលមួយអញ្ចឹងអវិជ្ជានិងតណ្ហាដែលជាឫសគល់របស់វត្តដាក់នឹងវាកញ្ច្រាំចិត្តយើងកញ្ច្រាំញោមញីហើយចាប់ផ្ដើមវាឲ្យផលជាសង្ខារហើយសង្ខារចាប់ផ្ដើមឲ្យផលជាវិញ្ញាណអីទៅនាមរូបហ្នឹងហើយវាឲ្យផលទៅបន្តទៀតទៅហើយវិលនៅហ្នឹងឯងត្រឡប់តលិនរកកោះរកត្រៃគ្មានទេត្រង់តែអរហត្តមគ្គអរហត្តផលកើតឡើងនឹងយើងនៅជាពាក់ជាពិនលោកច្រឡំញ៉ៃញ៉ៃហើយបើថាយើងមិនច្រឡំដោយគ្នាទេក៏ច្រឡំអាចិត្តយើងនេះជាពាក់ជាពិនច្រឡំច្បល់គ្នាពេញហ្នឹងអេតាំងបុទ្ធានសាសនੰអេតាំងរីអវាទទាំង3ហ្នឹងណាតែព្រះអង្គសម្ដែងពីលើមកហ្នឹងសាសនੰជាអនុសាសន័យជាពាក្យទូមានព្រានបដៅបុទ្ធានੰរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយហ្នឹងព្រះអង្គមានប្រកក្តីសម្ដែងអញ្ចឹងអនុសាសនੰជាពាក្យទូមានព្រានបដៅហើយបានព្រះអង្គសម្ដែងបាតបន្តទៀតខន្ទីបរមੰតពោទីតិខានិបានੰបរមੰបដន្តិបុទ្ធានហិបបជិតោបរុបខាទីនសមនោហោតិបរាំងវិហេតយន្តោខន្ទីបរមੰតពោទីតិខាខន្ទីរីខន្តីតពោតិតខាហោតិជាអំណត់អត់ធួនខន្តីគឺអតោសាខន្តីរីខន្តីអតោសាតពោតិតខាហោតិជាអំណត់អត់ធួនជាតបៈបរមੰដល់ក្រៃលែងអញ្ចឹងអង្គធម៌បណ្ដល់អតោសាអញ្ចឹងអតោសាហ្នឹងមិនមែនអត់ធួនបែបគេវាយយកហើយយើងអត់ឈ្នះគេណាអត់យកអាហ្នឹងទេអាងមៀតតូចឧទាហរណ៍ណាមៀតគេធំគេដើមដាក់ប៉ាំងទៅឯងទៅអត់ធួនគេញញោនធ្វើដូចអត់ដឹងរឿងអីអញ្ចឹងណាការពិតអាក្នុងចិត្តនោះឡងពុះអញថាបើអញមៀតធំអីណាឧទាហរណ៍អញ្ចឹងណានេះមិនមែនជាអតោសៈទេនឹងគេហៅតោសៈហើយអត់យកកន្លែងខន្ទីបរមੰនេះទេតែខន្តីនេះគេថាឲ្យមិនក៏ដោយចិត្តតិចធម្មតាប៉ុន្តែរោដំណោះស្រាយក្នុងការដោះវាបញ្ហាជួបមកអញ្ចឹងទៅបញ្ហានេះបញ្ហានោះមកសពគ្រប់បែបយ៉ាងអត់ធន់ហើយមិនខឹងហើយមានបញ្ញាក្នុងការដោះស្រាយទៀតអត់យកទៅទាំងកំហឹងទេហ្នឹងហើយអត់យកទៅទាំងកំហឹងទេហ្នឹងបានខន្តីហើយជាអំណត់ទៀតដាក់បច្ចៈមកតិតខាតិតខណੰតិតខាតិចធាតតិតខាហ្នឹងគឺតិចធាតប្រែថាអំណត់វាមានន័យថាខន្តីនឹងដដែលទេអតោសៈតែមួយទេហើយជាតបៈទៀតណាស៊ីឡាឌីហិបតិបខេតបតិតិតពោធម្មជាតិដែលវាដុតបដិបៈនៃសិលធម៌ដុតបដិបៈពួកសត្រូវរបស់សិលជាដើមឈ្មោះថាតបៈអញ្ចឹងអតោសៈហ្នឹងវាមានបញ្ញាវាមានអតោសៈចេតសិកមានវិរិយៈអីជាគ្រឿងដុតកំឡោចនៅពួកកិលេសពួកអីចឹងជាគុណជាតិដ៏ល្អដល់ប្រសើរក្រៃលែងនិបានੰបរមੰបដន្តិបុទ្ធារីព្រះសម្មាសម្ពុទ្ធទាំងឡាយមានព្រះបច្ចេកពុទ្ធទៀតអគ្គសាវកពុទ្ធអីទៀតមកហ្នឹងហើយដល់ពេលយើងឥឡូវមានតែសង្ឃសាវកទេព្រះពុទ្ធនិងព្រះបច្ចេកពុទ្ធអគ្គសាវកពុទ្ធហ្នឹងលោកបរិនិព្វានខ្ទេចអស់ហើយ
nó sao tại dương nâng nè rồi sắc xa điền sâu để chẳng máu lược bẹp bột đi ca máu sầm đai tam sầm cùi chẳng bột tha đi press sama sầm bột chẳng lại vật đan tị rồi mình pol rồi mình tra sầm đai bọc cát sầm đai đi bàn năng nơi press nơi piên pa ramang này vì miền iti nào có lại nâng mũi tiết à pa ramang nâng iti rồi dân sốt bột thang saranang ghé cham bị chẳng cái lại saranang vì miền iti nào có lại nâng chẳng cái lại pa ramang này vì lục iti chanh đòi tê sâu vật thị lục ba cả mã vì cả đã và pareta đề sa chặt nó không mà ha sốt cái chai ná chẳng pa ramang này vì miền iti pa ramang iti tha chia côn chiết đỏ đầm rồi có tha chia côn chiết chia thom mà chiết rồi sao đi ban nắng chia là bông sạc cả lẫn hay pa ramang có chia là bông sạc cả lẫn chẳng pa ramang tha chia côn chiết đỏ đầm chẳng pre sama samput vang baka sandai pre nè pian tha chia côn chiết đỏ đầmยังสอนเปิลในตีเตียดให้นักสอนมาเกี่ยทาเจียงเดียดเนาะแต่รอดองได้สมได้ยาว่าแต่ปาแต่เมาได้บานจอบเตะได้บานสมได้จอบเตะสมได้จงก้าวไปโยนบานแต่มุ้ยเกี่ยทาอย่างไรโดยสามเมียนจะได้ขนมอัฐกถาคละขนมองทอได้บานเรียนเมาจะบัดเจียจะระบายโยกเนี้ยจังเป็นโยนเต๋อสงไข่พลาเต๋อไอ้บาสันเจียคณะคนจ้างยันโยมปบริษัทปัฒนาดำไปจองมือตะมือธนาอดดอมกับรัดมวยเต่าเคยให้หน่อยน้อน้องทำมาบอดอ่ะในบ้านจ้างมือมันดังมือไอ้จังปะนิบานังปารมังวัดันติบทธะนะฮิปะบาจิโตปรูปคาตินี่ก็อัดพิเศษที่นะนะฮิแมนปัดนั่นไงบอกโลดิบอกกวลปรูปคาติอันนี้โดยสารนักสมโนโหติปรูปคาติจังภาษาในโยกใบบอดนั่งไปโจลขี้มองปลายโหติดักขังจ้องดักละแต่เรายังถ่ายโยปรูปคาตินั่นยังปลายจะหดตัวมวยเลยปกโลดีปกอลปรูปคาติหดตัวจะเนี่ยสำหรับเบียดเบียนในบุคคลไตปรูปคาตินั่นคือมองปีประปลายแต่เนี่ยดไตให้อุปคาตินั่นปลายแต่สำหรับเบียดเบียนสำหรับพ้องเบียดเบียนพ้องปรูปคาติหดตัวจีเนี่ยสำหรับเบียดเบียนเนี่ยดไตนักสมโนโหติหรือก็สมโนเนี่ยโหติมันไม่เจียสมณะเตไม่สงบเบียดเบียนเกี่ยจังหรอเราโดยไปเข้าโลกขังไว้มือสามนายจังนะสามนายปรำสลับดักมันปอดปังเมียนสามณะไอ้นังโตสะนังตัวสามณะนังสมุทเทียนเนาะเกลเซสเมตติสามโนไปเข้านั่นยังก็แล้วสงบไปเข้าโนชมุตสามณะเราไปเข้านั่นดักกิมามปอดไปเข้าโนด่าบัตรกรนั่งบัตรด่าชมุตสามณะที่ด่าชมุตเนี่ยตราบัตรกรเจียอาจาระวิบาลนั่งจะถอมบ้านด่าปอยเต๋อตราตะกอนเต๋อบาไวไปเข้าพองนี้ปาจติยังเต๋ออันนั้นเอาทับบาปน้องบินในแต่เราไปบาปน้องทอไว้ก่อนจัดขังกราวกรึบบาบัดตอนไวเงี้ยนะบ่ไวปังเต๋ออันนั้นในบินในพ้องทอโบกนี้ปึ้งงอบเปรนรัวปล่อยอันนั้นเวียมเรือนเราถนัดนั่งไงในเขาแต่โวหานะโวหาต้องการgìจังเนี่ยสามโนโหติจังไวcái mềnสามณะเตเจก็cái mền này cứ ធ្វើបាបគ្រប់ប្រភេទណែព្រោះសាមណៈហ្នឹងញ៉ាំក៏แล้วស្ងប់តែយើងឯណាទៅស្ងប់សម្បើម្លោះថ្ងៃហ្នឹងដឹងស្អីខ្លះថ្ងៃហ្នឹងច្រឡោកច្រឡំជាមួយកលេសហ្នឹងចប់ហើយជីវិតនេះជាតិនេះមិនរស់អ្នកសាមណោហោតិបរូបកាតិណហិសាមណោហោតិបរូបកាតិណហិបបจิโตអូខុសគ្នាបានណហិបបจิโตបរូបកាតិណានាបៀតបៀនសម្រាប់អ្នកដទៃមិនឈ្មោះថាបបចិត្តហើយបានណហិបបจิโตបរូបកាតិណសាមណោហោតិបរាំងវិហេតយន្តោបរាំងវិហេតយន្តោនេះបរាំងគឺអ្នកដទៃដូចគ្នាហើយវិហេតយន្តោនេះមកពីវិបវត្តហេថធាតុហើយនឹងអន្តបច្ច័យប្រែថាកាលបៀតបៀនដូចគ្នាព្រោះកន្លែងហ្នឹងយកទាំងពីរហ្នឹងទាំងបៀតបៀនទាំងសម្រាប់ដូចគ្នាហេថហ្នឹងប្រែបៀតបៀននៅអ្នកដទៃហ្នឹងក៏មិនមែនជាសាមណៈដែរ
nếu như sinh khai phần nắng ban ấy thiệt anupavado anupavado berarti tha teh điel nè đợt tẩy teh điel này cứ do tiền khuôn ấy nâng prai cái teh điel là nâng ba tầng ngọc nè đấy gì ấy tôi điel gì nó tịt mà gì nó đôi sao lò prai cái nhớ nè chẳng tại gì nó đã tôi gì bạch đằng rương ấy đi ủi thò chẳng cho chẳng pi nè nâng bà thà ấy nó khan phải giao bà ná ấy nè lẹ ba bà nâng đôi nè vô con tì nâng nó con ông thó lục nó con lục trong và cả lục vô tầng pi vô tầng prai cái vô tầng điel luôn này chẳng hạn nâng vô tầng pi mong ba bởi vì dây rừng bị ba tầng ngọt nè và dây rừng bị ba nó cứ lẹ rộ lẹ ngọt nè thì chuột nè nó tè khai như nó thì mà cho nâng dương sang cho mùi nè thời anupavado anupakato nâng sầm lạp biệt biển kê cái đây prai nè tây cái đấy nâng cho là cái này anupavado nâng vô và chị cam và này thà cọ tam vi trà đó pe anupakato vô tam phao cài trong việc học vô kia đây phơi tam cài có khó phơi tam vi trà có khó nâng cơ bọn sầm đây vô sờ đọc trong mòn pa thì mau khé chạ sang vào đó pa thì mau khé chạ sang vào đó ca dòng ruộng non pa thì màu chẳng dường đang ai ta bị khóc miền sal buồn chẳng pa thì mau khé chạ sang vào đó này vô sal pi rồi bao bị khóc không cứ thì mỗi pa thì mau cả sang vào thì pi ăn tri dạ sang vào rồi bị khóc ta ô ta cầm mong cho vặt chẳng ta mình dòng ruộng này mơ mặc vạch đòi chê ta na lô phe nắng pòn anh tri sang vạ nước tây đại tam này cho hơi nè chẳng anh đang viên nghĩa đại anh tri sang vạ nè chẳng ta tông cho môi đang sal bị khẩu đang cứ lục ven mơ anh đang về tam rương ca chlia ca chặt đăng được nông bạ để giặt để thò trao tiền và tham chặt đăng trở anh tới anh đang đánh bọt đa tới cũng bọt bên đang tới tinh mơ nó anh đang lục viêm tam đang tới anh đánh tam đang anh tam xong cua chẳng ta đò màu mà so ma nam mô tình đi chẳng cả lực lang sầm đầy ngập bật thò mình ban chọc sập cột ấyประมาณ thế lực luộc khoác khát ấy chẳng ngã có sông mà tổ hồng bì cái nào còn cha chia bè ma tê rạ cột băng nâng nhận nhôm bột bò đi săn tầng ngọc kia so ma nam mô tình đi